ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទហ្នឹងហើយអញ្ចឹងថ្ងៃនេះខ្ញុំបាទបូរ៉ានឹងមានវីដេអូថ្មីមួយដើម្បីមកធ្វើចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាអំពីរបៀបនៃការ download វីដេអូចេញពីក្នុង Facebook អញ្ចឹងមានពុកម៉ែបងប្អូនខ្លះមួយចំនួនទៅគឺគាត់ដឹងអំពីរបៀបនៃការ download ហើយអញ្ចឹងមុនយើងទៅ download វីដេអូចេញពីក្នុង Facebook បានបងប្អូនចូលទៅចូលបងប្អូនចម្លងដំណបើពីសងលេគេដាក់ថា copy link បងប្អូនគ្នាបាទឥឡូវបងប្អូនចុចទៅលើនឹងទៅបាទហេម៉ូតបន្ទាប់បងប្អូនចុចត្រង់កន្លែងពាក្យថាចម្លងដំណនឹងហើយបងប្អូនទៅកម្មវិធីទូរស័ព្ទដើមយើងវិញបាទហ្នឹងហើយបញ្ចូលទៅនេះបងប្អូនណាជ្រុំអញ្ចឹងបងប្អូនចូលពាក្យថាជ្រុំបាទបន្ទាប់បងប្អូនចូលពាក្យជ្រុំហើយបងប្អូន search បងប្អូនវាយពាក្យនេះបងប្អូនហ្នឹងហើយនេះជាពាក្យថា snap sale បងប្អូនណាអញ្ចឹងបងប្អូននេះបងប្អូនចុចលើពាក្យ snap sale ហ្នឹងលើនេះមកនេះកន្លែងគេដាក់ពាក្យថា snap sale ហ្នឹងខាងលើគេបងប្អូននេះគេដាក់ពាក្យថា snap sale app បាទ URL Facebook អញ្ចឹងបងប្អូនគ្រាន់តែយកមករៀមដៃរបស់យើងឬក៏មេដៃយើងស្កត់ត្រង់កន្លែងហ្នឹងទៅនេះកន្លែងគេដាក់កន្លែងបន្លោះកដាលហ្នឹងបងស្កត់ឲ្យជាប់បន្ទាប់ហើយគេដាក់ពាក្យថា pass បាទអញ្ចឹងបងចូលពាក្យថា pass តែម្ដងមកវានឹង load ចូល file ដែលយើងបាន copy មកហ្នឹងចូលមកតែម្ដងអញ្ចឹងណាបាទអញ្ចឹងបន្ទាប់ពីបងប្អូនđãបាន pass ចូលហើយបងប្អូននេះមើលត្រង់សញ្ញាព្រួយខ្ញុំយកអុលទៅនេះកន្លែងគេដាក់ថា download ហ្នឹងអញ្ចឹងបងប្អូនចូលពាក្យថា download ហ្នឹងទៅបាទហើយបងប្អូនរងចាំបន្តិចសិនគេតែងតែយក720 HD បាទហ្នឹងហើយនឹងជាវីដេអូដែលថាវាមានquality ណាបាទហ្នឹងអញ្ចឹងបងប្អូនយកពាក្យថាយកកន្លែង720 HD ហ្នឹងទៅបាទចុចត្រង់ហ្នឹងទៅ download មកបាទបងចុចមួយទៀតមកបាទឥឡូវយើងបាន down ហើយបងប្អូនណាហ្នឹងវីដេអូយើងកំពុងតែដើរអញ្ចឹងណានេះបងប្អូនណានេះបងមើលត្រង់លឿននេះ downloading file អញ្ចឹងវីដេអូយើងកំពុងតែដើរហើយអញ្ចឹងបងប្អូនរងចាំបន្តិចសិនទៅបាទចាំឲ្យវីដេអូយើងដើរពេញយើងចូលទៅមើលនៅក្នុង gallery ទាំងអស់គ្នាអញ្ចឹងណានេះបងប្អូននេះវីដេអូយើងកំពុងតែ download ទៅបាទហ្នឹងហើយបាទឥឡូវបានពេញហើយបងប្អូនណាហ្នឹងហើយយើង download វីដេអូយើងពេញហើយឥឡូវបងប្អូនចង់ដឹងថាវីដេអូយើង download មិញហ្នឹងបានអត់អញ្ចឹងណាអញ្ចឹងបងប្អូនចូលទៅក្នុងកម្មវិធីទូរស័ព្ទដើមយើងទៅ home ទៅបាទមកចូលទៅតបហើយបងប្អូនមកមើលចូលទៅ gallery បងប្អូនចូលទៅនៅចូល gallery ទៅនេះពាក្យ gallery ហ្នឹងបងប្អូនចូលទៅបងប្អូននេះវីដេអូយើងដោនមាននៅក្រោមគេបងនេះអូមកក្រោមមកបាទនេះក្រោមនេះ download ហ្នឹង new នេះបាទវីដេអូយើងដោនចឹងវាងាយស្រួលមែនទែនពុកម៉ែបងប្អូនទាំងគ្នាបាទសម្រាប់ពុកម៉ែបងប្អូនចង់ដោនវីដេអូប្លែកវីដេអូកំប្លែងអីយើងគ្រាន់តែទុកមើលកំសាន្តពេលដែលយើងទៅនៃពីការងារអីចឹងទៅបាទយើងបើកមើលដើម្បីកំសាន្តអារម្មណ៍អីចឹងណាហ្នឹងហើយអញ្ចឹងបងប្អូនអាចមើលទៅតាមវីដេអូរបស់ខ្ញុំហើយ save ទុកទៅតាមវីដេអូខ្ញុំទៅបាទហ្នឹងហើយអញ្ចឹងសម្រាប់វីដេអូមើលនៅវីដេអូខ្ញុំហើយសូមបងប្អូនជួយចុច subscribe channel របស់ខ្ញុំម្នាក់មួយទៅដើម្បីទទួលបានវីដេអូថ្មីបន្តទៀតបាទសូមអរគុណសូមជម្រាបលា